វ៉ាន់ចំណោម្ចាស់បាត់ដងថៃធូមីចេញមកសុំទោសនិងសាងភាពស្អាតស្អំនៅទង្វើមិនគប្បីចំពោះអុកញ៉ាព្រាបសវត្ថនិងសវត្ថមនីនាថដោយមកឃើញអំពីកំហុសរបស់ខ្លួនលោកវ៉ាន់ចំណោម្ចាស់បាត់ដងថៃធូមីបានចេញមកសុំទោសជាសាធារណៈនៅទង្វើមិនគប្បីចំពោះអុកញ៉ាព្រាបសវត្ថនិងតារាចម្រៀងសវត្ថមនីនាថហៅលោកនីចនកាលពីថ្មីនេះលោកវ៉ាន់ចំណូបានរៀបរាប់ថានិខិតសុំទោសទៅកាន់លោកសវត្ថមនីនាថហៅនីចននិងអុកញ៉ាព្រាបសវត្ថគ្រួសារនៅថ្ងៃទី13ដល់ថ្ងៃទី15វិច្ឆិកាកន្លងមកនេះខ្ញុំបានធ្វើការចែករំលែក share comment បង្ហាញនៅលើបណ្ដាញសង្គម Facebook និង YouTube បានប្រើពាក្យប្រៀបធៀបនិងបង្ហាញប្រមាថមើលងាយនឹងអាងបំភ្លើសទៅដល់លោកអុកញ៉ានិងក្រុមគ្រួសារយ៉ាងពិតប្រាកដមែនតាមរយៈសកម្មភាពនិងទង្វើទាំងអស់នេះហើយដែលជាហេតុផលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសនិងនាមសេចក្តីថ្លៃថ្នូរនិងមុខរបរការងាររបស់សវត្ថមនីនាថនិងលោកអុកញ៉ានិងក្រុមគ្រួសារលោកអុកញ៉ានិងក្រុមគ្រួសារជាទីគោរពខ្ញុំបាទពិតជាសោកស្ដាយនៅអ្វីដែលខ្ញុំបានធ្វើចំពោះសកម្មភាពទាំងអស់និងទង្វើរបស់ខ្ញុំដែលបានប្រព្រឹត្តទៅនៅថ្ងៃទី13ដល់ថ្ងៃទី15វិច្ឆិកាកន្លងមកនេះដោយសារតែខ្ញុំបាទមានការយល់ច្រឡំមិនបានគិតគូរពិចារណាឲ្យបានវែងឆ្ងាយចំពោះទង្វើរបស់ខ្លួនដូច្នេះដើម្បីផ្ដល់ភាពអយុត្តិធម៌និងភាពស្អាតស្អំខ្ញុំសូមជូនទៅលោកចននិងអុកញ៉ាព្រាបសវត្ថនិងក្រុមគ្រួសារវិញខ្ញុំបាទសូមទទួលស្គាល់នៅកំហុសឆ្គងរបស់ខ្លួនទាំងស្រុងនិងសូមសន្យាថាឈប់ធ្វើទង្វើមិនគប្បីនាំឲ្យប៉ះពាល់ដល់លោកអុកញ៉ានិងក្រុមគ្រួសារទៀតហើយចាប់ពីពេលនេះតទៅជាមួយនឹងគ្នានេះផងដែរលោកវ៉ាន់ចំណូថែមទាំងបានសន្យាថាខ្ញុំបាទនឹងលុបចោលរាល់សកម្មភាពដែលខ្ញុំធ្វើការចែករំលែកសរសេរ comment បង្ហាញនៅលើបណ្ដាញសង្គម Facebook កន្លងមកចាប់ពីថ្ងៃនេះតទៅហើយថែមទាំងធ្វើការសំទោសជាសាធារណជនតាមវីដេអូទន្ទឹមនឹងនេះខ្ញុំបាទសូមផ្ដាំផ្ញើទៅមហាជនទាំងអស់កុំធ្វើទង្វើដូចខ្ញុំបាទឲ្យសោះហើយសូមធ្វើការបញ្ចេញមតិយោបល់ត្រឹមសិទ្ធិរបស់ខ្លួនបានហើយមិនត្រូវធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អ្នកដទៃនោះទេសូមលោកសវត្ថមនីនាថនិងអុកញ៉ានិងក្រុមគ្រួសារមេត្តាអធ្យាស្រ័យនិងអភ័យទោសដល់រូបខ្ញុំបាទដោយក្តីអនុគ្រោះគឺបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះមានជនខិលខូចមួយចំនួនតូចបានប្រើបណ្ដាញសង្គម Facebook និង YouTube ដើម្បី comment រិះគន់នៅរឿងមិនល្អសូម្បីតែរឿងផលប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យប៉ះពាល់ដល់សិទ្ធិអ្នកដទៃក្នុងនាមជាជនជាតិខ្មែរសូមមេត្តាឬគន់ដើម្បីស្ថាបនានៅមានសកម្មសុជីវធម៌ក្នុងខ្លួននិងកុំឲ្យប៉ះពាល់ដល់សាធារណជន